បាទអញ្ចឹងខ្ញុំជាដំបូងសូមជម្រាបសួរទៅកាន់បងប្អូនក្មួយក្មួយសិស្សានុសិស្សជាបន្តទៀតបាទអញ្ចឹងលោកគ្រូធ្វើការបន្តនៃការដោះស្រាយលំហាត់លេខ2បន្តទៀតបាទបន្ទាប់ពីលំហាត់មុនបាទអញ្ចឹងលំហាត់មុនគឺកន្សោម A បាទលំហាត់ទី2នេះគឺកន្សោម B ប៉ុន្តែនៅក្នុងការគណនាបាទលេខ2ដូចគ្នាបាទឥឡូវបងប្អូនមកមើលការគណនាកន្សោម B របស់យើងសិនមកបាទស្មើលោកគ្រូដាក់សញ្ញាស្មើពីព្រោះរ៉ាឌីកាល់នេះយើងមើលឬទីឬការ៉េនៃ18អញ្ចឹងយើងមិនអាចបញ្ចេញពីរ៉ាឌីកាល់បានទេអញ្ចឹងបងប្អូនធ្វើការបំបែកតើមានចំនួនប្រមាណដែលបញ្ចេញពីរ៉ាឌីកាល់បានហើយហើយគុណជាមួយនឹងចំនួនដែលបញ្ចេញពីរ៉ាឌីកាល់អត់បានហ្នឹងតើមានចំនួនណាបាទអញ្ចឹងយើងយក9គុណនឹង2បាន9គុណនឹង2បាន18អញ្ចឹងយើងយក9គុណនឹង2ពីព្រោះ9បញ្ចេញពីរ៉ាឌីកាល់មកបាន3អញ្ចឹងកន្លែងនេះគឺបងប្អូនសរសេរធម្មតាគឺ1លើ2ឬការ៉េនៃបាទ9គុណជាមួយនឹង2បាទអញ្ចឹងបងប្អូនសរសេរបំបែកបែបនេះសិនមកបាទប៉ុន្តែពេលប្រឡងគឺបងប្អូនមិនត្រូវការសេរបំបែកអញ្ចឹងទេបាទសរសេរយកតែម្ដងពេលដែលបងប្អូនឃើញចម្លើយដឹងថាវាពិចេញបានសេរយកតែម្ដងបាទអញ្ចឹងកន្លែងនេះគឺដកបាទ1លើ4ដូចគ្នាបាទ1លើ4បាទឬការ៉េបាទ16បាទ32នេះគឺយើងយក16គុណជាមួយនឹង2បាទបូកជាមួយនឹងបាទអញ្ចឹងកន្លែងនេះទៀតគឺយើងយក3លើ2នេះ3លើ2នេះឬការ៉េនៃបាទ8នេះគឺយើងយក4គុណនឹង2មក4ពីរដង8អញ្ចឹងយើងយក4គុណនឹង2បាទអញ្ចឹងយើងដកជាមួយនឹងហ្មង2ឬការ៉េនៃ2នេះមកបាទឬការ៉េនៃ2នេះមកបាទអញ្ចឹងយើងដកបែបនេះសិនមកបាទអញ្ចឹងបន្តមកទៀតបាទបន្តមកទៀតគឺបងប្អូនបញ្ចេញ9មកក្រៅមក9នេះបញ្ចេញមកក្រៅហើយយើងមកគុណជាមួយនឹង1លើ2អញ្ចឹងលោកគ្រូសរសេរសិន1លើ2គុណជាមួយនឹង3បាទពីព្រោះ9ចេញពីរ៉ាឌីកាល់មកបាន3នេះ3នេះគុណ1លើ2ហើយនៅឫសវាទៀតណាគឺឫស2នេះគឺនៅបាទដក1លើ4នេះសិនមកតែ16ចេញមកបាន4អញ្ចឹងយើងគុណជាមួយនឹង1លើ4នេះបាទបាទសុំទោសលោកគ្រូកែខុសបាទនេះគឺ1លើ3ទេកន្លែងនេះគឺ1លើ3លោកគ្រូសុំកែ1លើ3សិនបាទ1លើ3លំហាត់គឺ1លើ3ទេបាទយើង1លើ3អញ្ចឹងលោកគ្រូដាក់1លើ3ទាំងអស់បាទបាទឥឡូវតោះយើងបន្តទៀតបូកជាមួយនឹងអូសុំទោសនៅឫសរបស់វាទៀតបាទឫសរបស់វា2នេះទៀតបាទបញ្ចេញពីរ៉ាឌីកាល់បានទេ2នេះគឺយើងដាក់បូកជាមួយនឹង3លើ2គុណជាមួយនឹង4បញ្ចេញពីរ៉ាឌីកាល់មកបាន2អញ្ចឹងយើងគុណជាមួយនឹង2ឬការ៉េនៃ2ដែលនៅខាងក្នុងនេះគឺបញ្ចេញអត់បានទេដក2ឬ2ដដែលនេះ2ឬ2នេះដដែលបាទបាទអញ្ចឹងកន្លែងនេះគឺស្មើគូដាក់ស្មើទៀតកន្លែងនេះគឺបើសិនជាយក3គុណនឹង3 3គុណនឹង1គឺបាន3 3ចែកនឹង3គឺបាន1ដដែលអញ្ចឹងកន្លែងនេះគឺយើងនៅសល់បាទជំរួល3 3នេះចូលទៅគឺនៅសល់ឬ2បាទអញ្ចឹងនៅសល់ឬ2 1បាទកន្លែងនេះគឺដកសញ្ញាដកបងប្អូនដាក់សញ្ញាដកមក4នេះក៏ដូចគ្នាដែរបងប្អូនកាត់4ជាមួយនឹង4នេះសម្រួលចោលបើសិនជាយើងយក4គុណនឹង1ចែកនឹង4គឺបាន1ដែរបាទអញ្ចឹង1គុណឬ2គឺបានឬ2អញ្ចឹងបានកន្លែងនេះគឺដកឬ2 1ទៀតបាទឃើញទេបាទបូកជាមួយនឹងកន្លែងនេះគឺបូកបងប្អូនកាត់2នេះចោលទៀតមក2នេះគឺសម្រួលមួយ2ចោលទៀតគឺនៅសល់3បាទ3ឬ2នេះបាទ3ឬ2នេះហើយដកជាមួយនឹង2ឬ2នេះទៀតបាទនេះឃើញទេដក2ឬ2នេះដដែលបាទអញ្ចឹងបន្ទាប់មកទៀតបងប្អូនឃើញទេឬ2ដកឬ2គឺ0អញ្ចឹងយើងដកស៊ីសងទៅគឺ0នេះអស់ហើយគឺនៅសល់នេះបាទ3ឬ2ដក2ឬ2បាទបងប្អូនឃើញទេ3ឬ2ដក2ឬ2គឺយើងយកតាមេគុណដកមក3ដក2គឺនៅសល់1បាទ1គុណនឹងឬ2គឺនៅសល់ឬ2អញ្ចឹងកន្លែងនេះគឺស្មើគូដាក់ស្មើឬ2តែម្ដងបាទឬ2បាទឬ2ចង់បានន័យថា B យើងគឺស្មើប៉ុណ្ណេះ B យើងកន្សោម B យើងគឺស្មើប៉ុណ្ណេះបាទបងប្អូនគូឃុំចម្លើយបាទនេះចម្លើយគឺប៉ុណ្ណឹងបាទចឹងលំហាត់នេះគឺលោកគ្រូបញ្ចប់ប៉ុណ្ណេះបាទអរគុណដល់ក្មួយក្មួយបងប្អូនសាសនាសិស្សក៏ដូចជាបងប្អូនដែលតាមដានមើលវីដេអូនេះបាទសូមបញ្ចប់តែប៉ុណ្ណេះបាទបើសិនជាបងប្អូនក្មួយក្មួយចង់តាមដានបន្តបន្ទាប់កុំភ្លេចចុចជាឬចុច Subscribe Channel បាទសូមបងប្អូនក្មួយក្មួយជួយចែករំលែកក៏ដូចជាជួយ share វីដេអូនេះទៅកាន់មិត្តភ័ក្តិដទៃទៀតចំពោះអាណាព្យាបាលសិស្សនេះគឺសូមជួយ share វីដេអូនេះចូលទៅក្នុង account របស់កូនកូនដើម្បីឲ្យពួកគេដែលជាកូននឹងគឺពួកគាត់បានរៀនបានសិក្សាអំពីការគណនាការដោះស្រាយតាមរបៀបនេះបាទអញ្ចឹង
ลูกคุณอดเมียนไอจานเต้บัตรจะจองกรอยนี่คือลูกคุณสมอคุณส้มจุ่มเรียบรี